OK សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីគ្នាយើងចឹងថ្ងៃនេះដែរខ្ញុំចង់មកធ្វើវីដេអូសម្រាប់អ្នកមកលេងចង់លេង JX ចង់ដឹង JX នឹងរបៀបម៉េចសម្រាប់ new player beginner ដែលអត់ដឹងអីសោះពី JX តែម្ដងគ្នាយើងចឹងថ្ងៃនេះដែរខ្ញុំនឹងធ្វើវីដេអូបន្តបន្ទាប់គ្នាពី JX មួយថ្ងៃខ្ញុំតម្លាក់មកវីដេអូទៅទាំងអស់តែម្ដងនៅក្នុង YouTube Channel កុំភ្លេចតាមដានទាំងអស់គ្នាចឹងថ្ងៃនេះដែរយើងខ្ញុំយើងនឹងមកចាប់ផ្ដើមជាមួយនឹង mission ដំបូងសិនដែល mission ដំបូងនេះពេលដែលអ្នកលេង JX ទាំងអស់គ្នាពេលដែលបង្កើត hero មកថ្មីគឺវានឹងកើតមកនៅចិត្តអតាមួយនេះហើយតាមមួយហ្នឹងគឺគេហៅថាតា quest level 10ហ្នឹងឯង បន្ទាប់មកយើងមិនទាន់គិតអីច្រើនទេយើងធ្វើការជួបតាហ្នឹងទី1សិនទៅជួបតាហ្នឹងយកពាក្យ no អាចចាស់ come to visit ហើយមកយើង select ចាំមកវានឹងធ្លាក់ quest មកឲ្យយើងទៅណាវាបានប្រាប់ថាឲ្យយើង visit weapon dealer អញ្ចឹង weapon dealer បើសិនជាយើងអត់ដឹងទេយើងអាចចុច keyboard ចុចអក្សរ H បាននៅក្នុងក្រុងណាចុចអក្សរ H គឺយើងរកពាក្យថា search NPC នេះហើយយើងវាយពាក្យថា weapon ទៅនេះ weapon dealer ទៅពេលដែលយើងវាយអញ្ចឹងទៅយើងចុចលើឈ្មោះហ្នឹងទៅវាដើរទៅ auto ហើយអាហ្នឹងសម្រាប់នៅក្នុងក្រុងណាគ្នាកីឡូអ្នកខ្លះគាត់រក map អត់ឃើញអីអញ្ចឹងទៅបើសិនជាយើងចង់មើល map world យើងចុចអក្សរ G អាហ្នឹង map ធំបើយើងមើល map ក្នុងក្រុងយើងវាយ map អក្សរ H អញ្ចឹងណាអញ្ចឹងឥឡូវនេះវាពងដើរមកអឺពងដើរមកជួបតា dealer នេះឃើញទេតា dealer យើងមកដល់ជួបតា dealer ហ្នឹងយើងចុចលើវាមួយយើងយកពាក្យ yes យើងបាច់អានអក្សរឲ្យច្រើនទេហើយតមកវានឹងតម្លាក់ quest ឲ្យយើងតវាឲ្យ visit visit main dealer នេះនេះអាតានេះយើងវាយឈ្មោះហ្នឹងទៀតមកយើងបើយើងបាក់រណានេះយើងវាយឈ្មោះ main មកនេះវាចេញមកនេះឃើញទេនេះហើយយើងវាយហ្នឹងវាដើរមកនេះដើរមកកន្លែងនេះយើងជួបហើយយើងចុច visit ដូចគ្នាយើងចុច yes ដូចគ្នានឹងវាលោត quest បន្តឲ្យហើយតមកអានេះវាឲ្យ visit accessory dealer accessory dealer យើងវាយ AACC មក accessory dealer វារត់ទៅទៀតអាហ្នឹងសម្រាប់អ្នកដែលគាត់អត់ស្គាល់ map ណាបើអ្នកគាត់ស្គាល់ map គាត់មិនបាច់វាយយ៉ាងនេះគាត់ដើរទៅខ្លួនឯងអញ្ចឹងទៅនេះហើយតមកវាឲ្យជួបទៅថា Apo Apothecary Apothecary ណា owner នេះយើងវាយតាមតែអក្សរវាប្រាប់ទៅនេះឃើញទេវាយទៅតាមអក្សរវាប្រាប់ទៅគឺវាដើរទៅខ្លួនឯងគ្នាយើងនៅក្នុងក្រុងនៅក្រុងផ្សេងក៏អញ្ចឹងដែរគ្នាយើងនៅក្រុងផ្សេងយើងវាយអក្សរចឹងដូចគ្នាតែគាត់ថាកន្លែងទីតាំងវាខុសគ្នាអញ្ចឹងយើងវាយអក្សរ NPC អញ្ចឹងទៅវាលោតទៅឲ្យហើយអានេះគេហៅថាតាអក្សរ G អានេះតា storekeeper ហ្នឹងយើងវាយអញ្ចឹងទៅនេះតានេះអញ្ចឹងវានឹងដើរទៅសម្រាប់ quest level 10គឺអត់មានអីពិបាកគ្នាគឺយើងដើរចូលដើរឡើងនៅក្នុងក្រុងហ្នឹងឯងហ្នឹងទៅមកមកជួបអតានេះវិញអតា quest level 10ហ្នឹងណាអឺចំពោះការ quest level 10នេះសួរថាវាចាំបាច់ត្រូវតែ quest អត់វាចាំបាច់ត្រូវតែ quest បើសិនតែទាំងអស់គ្នាអត់ quest level 10ទេអ្នកទាំងអស់គ្នាចូលប៉ាត់បានទី1ចូលប៉ាត់បានទី2 VIP បើកអត់បានហ្នឹងហើយហើយតែ hero ចូលប៉ាត់បានធ្វើអីអត់កើតទេស៊ីមេក៏អត់កើតអីក៏អត់កើតអញ្ចឹងណានេះអា VIP នេះបើសិនអ្នកទាំងអស់គ្នាអត់អឺចូលប៉ាក់បានទេអត់ត quest ហ្នឹងទេក៏អត់តបានធ្វើឲ្យ VIP ហ្នឹងដែរអញ្ចឹងណាOK អញ្ចឹងយើងមកជួបតានឹងទៀតចាំមើល quest តានឹងវាឲ្យប្រាប់ថាម៉េចវាថាតម្រូវការយើងមាន level 4ជួបវាម្ដងទៀតឥឡូវយើងអាន level 4 level 4យើងចុច F3 គ្នាយើងចុច F3 ដែលនេះវាមានកន្លែងអានបើអត់ទេចុចកន្លែងហូបហ្នឹងវាមានកន្លែងអានឥឡូវវាឲ្យទៅជួប city city guard អតាយាមក្រៅក្រុងហ្នឹងណាតាមពិតបើមានសេះវាលឿនជាងហ្នឹងនេះអត់អីចាំខ្ញុំខាវីដេអូឲ្យត្រង់ចំណុចណាយឺតលឿនយឺតកន្លែងដើរណាដូចកន្លែងដើរណាចាំខ្ញុំខាលឿនឲ្យអានេះខ្ញុំបរៀនទាំងអស់គ្នានៅនគរថ្មីណាបោះសបាយនៅនគរបាសាក់OK មកជួបអតាយាមក្រុងតាយាមក្រុងដេញយើងទៅជួបតែទៀតនេះទៅជួបអតានេះអញ្ចឹងកន្លែងនេះចាំខ្ញុំ skip ឲ្យគ្នាOK ចឹងយើងធ្វើដំណើរមកដល់អតានេះគ្នាយើងចឹងអតាហ្នឹងយើងយក quest វាទៅយើងយក quest ធម្មតាហើយទៅមកវាឲ្យទៅជួបអតានោះវិញហើយហើយឡើយនេះយើងអាចទទួល skill ហោះបាន skill ហោះយើងអាចយកបាននេះបើយើងមាន gold ឥឡូវយើងអត់មាន gold យើងត្រូវទៅជួបអតានេះវិញយើងវាយអក្សរគ្នាយើងបើសិនជាយើងអត់ចាំវាយអក្សរទៅវាឲ្យទៅជួបកន្លែងណាកន្លែងណាគាត់ដំបងដំបងយើងវាប្រាប់ត្រូវត្រូវគ្នាបើសិនយើងអស់គ្នាបាត់កន្លែងនេះអស់គ្នាអាចមើលនៅកន្លែងរូបកម្ពីគេចងបានឬមើលកន្លែង mission F11 F11 ទៅអស់គ្នាឃើញ beginner mission ចុចលើ beginner mission ហ្នឹងទៅវានឹងប្រាប់ឲ្យថាឲ្យយើងទៅណាទៅណីនេះឃើញអត់វានឹងប្រាប់ឲ្យថាយើងឲ្យទៅណាទៅណីមិនបាក់OK យើងមកជួបតានឹងទៀតមកជួបតានឹងនេះវាឃើញថាឲ្យត្រូវការ level 6ដើម្បីជួបវាអញ្ចឹងយើងចុច F3 ហើយយើង up level 6ហើយយើងជួបតានឹងម្ដងទៀតតានឹងវាប្រាប់ឲ្យទៅជួបតា Grand Inn owner Grand Inn owner នេះយើងមើលក្នុងនេះក៏បានដែរ look for Grand Inn owner to learn active interactive skill នេះ Grand Inn owner យើងវាយអក្សរក៏បានដែរខ្ញុំច្រឡំព្រោះខ្ញុំចាំតួអង្គអស់ហើយអញ្ចឹងទៅខ្ញុំអាចដើរទៅបាន select បាន OK យើងមកដល់ហើយកន្លែងនេះនេះ Grand Inn owner យើងមកដល់ជួបវាទៅហើយវាប្រាប់ឲ្យយើងធ្វើមកទៀតទៅជួបអតា escort guard នេះ escort guard យើងវាយមក E S C យើងវាយមកនេះចេញមកនេះ escort guard OK យើងមកដល់ហើយនេះ escort guard យើងមកដល់ជួបវាភ្លាមទៅហើយវាអត់ OK មកដល់យើងជួបតានឹងម្ដងទៀតជួបតានឹងហើយតានឹងវាប្រាប់ថាមួយទៀតវាឲ្យ look for a friend on form a single party and return to អតានឹងអញ្ចឹងណាអញ្ចឹងកន្លែងហ្នឹងវាឲ្យយើងរកដៃគូ party ដៃគូ party មានន័យថាយើងរកតួអង្គណាក៏បានដែរដែលមាននៅក្នុងនៅចិត្តចិត្តយើងហើយយើង select ពាក្យថា control ហើយទៅលើខ្លួនតួអង្គរបស់គេហើយមកស្ដាំវានឹង load អក្សរនេះពួកនេះមកហើយកន្លែងនេះគឺពាក្យមានពាក្យថា party គ្នាយើងចុចពាក្យថា party ទៅលើគេទៅនេះវានឹង load តុងមកអាហ្នឹងយើងជាមេ party ហើយបន្ទាប់មកនៅពេលដែល hero ខាងគេ hero គេហ្នឹងគេទទួល party យើងវានឹង load ឈ្មោះមកកន្លែងនេះឃើញទេវានឹង load ឈ្មោះមកកន្លែងហ្នឹងវាមានន័យថាយើង hero យើងហ្នឹងចូល party ហើយពីរនាក់អញ្ចឹងទៅយើងអាចទៅជួបអតាហ្នឹងបានហើយយើងយកពាក្យ yes ហ្នឹង OK អញ្ចឹងគឺរួចរាល់ទេតកន្លែងហ្នឹងហើយវាឲ្យ up level 8ដើម្បីជួបវាហ្នឹងហើយអញ្ចឹងកន្លែងនេះយើងចូលទៅ level 8យើងជួបវាវាឲ្យយើងឆ្លើយសំណួរហើយកន្លែងនេះនេះវាឲ្យយើងឆ្លើយសំណួរអញ្ចឹងឆ្លើយសំណួរបងប្អូនបាច់អានអក្សរអីញ៉ៃៗមើលតាមខ្ញុំណា Yes, I understood 7ប៉ាក់ដាវអឺជាលទី2ទី3ទី3ហើយទី2មើលតាមខ្ញុំហ្នឹងទៅកន្លែងហ្នឹងបាច់ទៅអានអក្សរវាច្រើនតែបើអ្នកខ្លះគាត់ចង់អានអក្សរក៏បានដែរឥឡូវវាដេញឲ្យយើងទៅជួប Mr. Know It All មួយទៀតហើយនៅពេលដែលយើង party រួចរាល់ហើយគ្នាយើងពេលដែលចង់ផ្ដាច់ party មើលកន្លែងហុកតុងនេះ icon ហុកតុងនេះហើយតែមកយើងចុចលើវាទៅយើង dismiss ទៅវាផ្ដាច់ party ហើយអានេះផ្ដាច់ទាំងអស់ហ្មងអានេះគឺ transfer leader ទៅធ្វើឲ្យឲ្យអ្នកផ្សេងអានេះគឺ extra គឺ kick ពីណាម្នាក់ចេញដូចទីហោថាយើង party ច្រើននេះអីចឹងណាចឹងឥឡូវយើងទៅជួបតាម Mr. Know It All ចិត្តហើយគ្នាយើង quest ហ្នឹងគឺមានត្រឹម level 10ទេឥឡូវយើង level 8គ្នានេះដល់ជួបពីអញ្ចឹងមកតែមកទៅជួបអតានេះទៀត OK វាយូរទៅត្រង់វាយូរទៅត្រង់ដើរគ្នាវាមិនយូរទៅថាដោយសារអីដោយសារដើរក្នុងក្រុងនេះអាហ្នឹងសម្រាប់គឺ beginner អ្នកដែលមកលេងអត់ចេះអីសោះហ្មងសម្រាប់ JX អាចនិយាយបានថាសម្រាប់ Gen Z ព្រោះអ្នកពីមុនពីមុនគាត់ស្គាល់ JX ចុះទោះបីជាគាត់មិនលេងខានលេងយូរគាត់នៅតែដឹង quest ហ្នឹងដែរតែបើអ្នកដែលអត់ដែរធ្លាប់បើកចិត្តលេង JX សោះអត់ដឹងទេថាហ្នឹងវាមិនសង្គម JX ហ្នឹងវាធ្វើ quest របៀបមិនហ្គេមប្រភេទ MMO ហ្គេមប្រភេទដើរ quest all level ហ្នឹងវាពិបាកមិន OK ចឹងឥឡូវ quest នេះយើងចិត្តហើយគឺយើងមកជួបអតាហ្នឹងហើយយើងទៅជួប2 3ឧតួអង្គទៀតគឺ OK ធ្វើការ level 9 OK up level 9ជួបវាជួបវាមិនដឹងទៅជួបណាគេមើលយើងមើលកន្លែងនេះយើងទៅជួបអតាចៅយ៉ាងនៀននេះយើងវាយអក្សរមកនេះហើយទៅមកកន្លែងហ្នឹងតាហ្នឹងចាំមើលដូចជាវាដូចជាតាហ្នឹងវាត្រូវការនំប៉ែវអញ្ចឹងវិធីផលិតនំប៉ែវបងប្អូនគ្នាចុចកន្លែងនេះ F5 ហើយទៅមកយកអាកន្លែង light living យកកន្លែង living ហើយចុចលើ basic skill ហើយវាមានពាក្យថា boom boom ហ្នឹងអាហ្នឹងផលិតនំប៉ែវអញ្ចឹងផលិតនំប៉ែវយើងចុចកន្លែងនេះមកយើងផលិតយក3គ្នាយើងកន្លែងហ្នឹងយើងផលិត3ដើម្បីមកជួបតាហ្នឹងព្រោះអាតាហ្នឹងវាទៀមទានំប៉ែវតិចទៀត OK ផលិតយើងផលិត3យើងបាននំប៉ែវ3មកឃើញទេតែមកយើងមកជួបតាហ្នឹង OK តាហ្នឹងវាត្រូវការទៀតនេះវាត្រូវការនំប៉ែវឥឡូវយើងយកនំប៉ែវវាឃើញទេនេះនំប៉ែវបាត់អស់នេះបាត់មួយឃើញទេអញ្ចឹង level 10យើងអាន level 10ជួបវាម្ដងទៀត OK អញ្ចឹងជាចុងក្រោយវាឲ្យយើងផ្ញើសម្បត្តិឯកសារនេះ3នេះដើម្បីទៅជួបអតា quest level 10ហ្នឹងចឹងយើងទៅជួបអតា quest level 10ហ្នឹងទៅនេះយើងមកជួបចឹងមកបប OK ប៉ុណ្ណឹងគឺរួចរាល់គ្នាយើងគឺ quest level 10របស់យើងគឺបានបញ្ចប់ហើយគ្នាយើងហើយសម្រាប់វីដេអូក្រោយទៀតចាំខ្ញុំធ្វើការអឺបង្ហាញវីដេអូ quest rap ពីដើមរហូតដល់ចប់តែម្ដងនេះគឺវីដេអូ quest rap នេះណាហ្នឹងហើយចឹងអរគុណទាំងអស់គ្នាសម្រាប់ការតាមដានចាំចេញវីដេអូថ្មីចាំចូលទស្សនាទាំងអស់គ្នាចឹងឥឡូវសូមជម្រាបលាទៅ។